អ្នកវិភាគនយោបាយចាស់វសារលោកបណ្ឌិតឡើងមង្ហៃលើកឡើងនៅថ្ងៃនេះថាដោយសារតែពលរដ្ឋមិនអាចប្រើប្រាស់សិទ្ធិសេរីភាពដោយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1963បានដូច្នេះហើយគេមិនអាចនិយាយបានថាប្រជាជាតិខ្មែរមានសន្តិភាពនោះឡើយការលើកឡើងនេះចំទិវាសន្តិភាពអន្តរជាតិថ្ងៃទី 6 ខែកញ្ញាបញ្ជាក់ថាសារនយោបាយអគុណសន្តិភាពនេះគឺមានតម្លៃមិនសាបសូន្យឡើយមិនថាកន្លងមកនឹងទៅថ្ងៃអនាគតលោកបន្តថាមនុស្សគ្រប់រូបត្រូវការសន្តិភាពលើកលែងតែក្រុមភេរវកតែប៉ុណ្ណោះដែលចង់បំផ្លាញសន្តិភាពហើយពាក្យស្លោកនោះក៏បានคล้ายទៅជាពាក្យស្លោករបស់ប្រជាជនដែលស្រឡាញ់សន្តិភាពផងដែរទោះបីជាបែបនេះក្តីលោកបណ្ឌិតឡើងមង្ហៃបន្ថែមថាប្រជាជាតិនឹងមានសន្តិភាពបែបនេះទៅបានលុះត្រាតែគេបានគោរពអនុវត
ើកឡើងថាសន្តិភាពបច្ចុប្បន្នជាសន្តិភាពសម្រាប់តែក្រុមនិងបកពួករបស់លោកហ៊ុនសែនតែប៉ុណ្ណោះត្បិតសម្លេងប្រឆាំងឬអ្នករិះគន់ត្រូវបានអាជ្ញាធរលោកហ៊ុនសែនតាមកំទេចឬតាមធ្វើទុកបុកម្នេញឥតឈប់ឈរក្រោមលេសនៃការអនុវត្តច្បាប់របស់តុលាការសកម្មភាពអនុវត្តច្បាប់ទាំងនេះក្រុមអ្នកប្រឆាំងតែងតែលើកឡើងថាជារឿងអយុត្តិធម៌ព្រោះសកម្មភាពរបស់ពួកគេធ្វើឡើងដោយសន្តិវិធីនិងជាសិទ្ធិសេរីភាពស្របតាមរដ្ឋធម្មនុញ្ញតែប៉ុណ្ណោះជាក់ស្ដែងគឺត្រឹមចុងខែកក្កដារហូតដល់ខែកញ្ញានេះមានពលរដ្ឋយុវជនប្រសង់និងអ្នកនយោបាយយ៉ាងហោចណាស់20នាក់ត្រូវបានអាជ្ញាធរលោកហ៊ុនសែនចាប់ឃុំខ្លួនដោយចោទប្រកាន់ពីបទញុះញង់ខណៈអង្គការសហប្រជាជាតិនិងសហរដ្ឋអាមេរិកបានចេញមុខថ្កោលទោសនិងទាមទារម្ដងហើយម្ដងទៀតឲ្យដោះលែងពួកគេដោយឥតលក្ខខណ្ឌព្រោះអ្វីដែលពួកគេបានលើកឡើងជាសេរីភាពក្នុងការបញ្ចេញមតិដោយស្របច្បាប់តែប៉ុណ្ណោះប្រធានគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកជេងវីរៈបានលើកឡើងនៅលើបណ្ដាញសង្គម Facebook នៅថ្ងៃនេះថាការមិនមានចំនួនប្រដាប់អាវុធជាសន្តិភាពមួយផ្នែកប៉ុន្តែសន្តិភាពពេញលេញលុះត្រាតែនៅក្នុងសង្គមមានការគោរពសិទ្ធិមនុស្សមិនមានសេចក្តីភ័យខ្លាចនិងមានយុត្តិធម៌សម្រាប់មនុស្សគ្រប់រូបផងដែរ